ទៅខ្ញុំមួយណាដែរទៅយកដាក់ក្នុងផងបាទអូនេះយកឲ្យដាក់ក្នុងកង់ខ្ញុំមិនណាធ្វើកង់ผมไม่สานโมก็สานอ่ะผมពេញខ្ញុំចង់ទៅបានហើយThank you.
Hey.